ដើមចេកយើងដាំនៅកន្លែងជែកដីណាហ្នឹងហើយគឺថាខ្ពស់មែនតើអ្នកនរគ្នាហើយមើលស្លឹករបស់វាក៏វែងវែងដែរឃើញអត់ហ្នឹងស្លឹករបស់វាក៏វែងវែងដែរហើយយើងដាំនេះគឺផ្ទាល់ដីអ្នកនរគ្នាអត់មានដាំលើដីទេណាដាំផ្ទាល់ដីនៅក្រោមដីយ៉ាងយីចឹងហ្នឹងហើយហើយកន្លែងនេះក៏មានបន្លែទឹកដែរអ្នកគ្នាណាទឹកហូរទឹកអីចឹងយើងអត់ចាក់ដល់លបងហ្មងទេនេះហ្នឹងអត់ចាក់ដល់លបងហ្មងទេគឺយើងមានកន្លែងប្រហូរទឹកហើយសំខាន់កន្លែងជីកដីហ្នឹងគឺយើងមានដាំអីផ្សេងផ្សេងបាទនេះស្លឹកនេះស្លឹកក្រូចអីទេនេះខ្ញុំមិនដឹងដែរហ្នឹងដឹងអាស្លឹកក្រូចបាទចាំមើលវាចេញផលមើលដល់ផ្លែគេក្រូចអីគេចេញផលហើយចូល10ឆ្នាំទៀតអូនោះចេញទៅយងចេញដល់គ្នាខ្ញុំដើរដល់ឯសារភ្លៀងបាទពីសើមកឲ្យព្រឹកមិញបាទហើយមើលនេះសាក់ទឹកសណើបាទនៅលើដើមដើមអីគេដើមក្តាតមើលស្លឹកដល់នេះនេះនេះនោះដល់គ្នាឃើញអត់នោះតែយងជ័យអានោះផ្លែហ្នឹងហើយផ្លែវែងវែងបាទវែងវែងជាងអាចេកក្រោយទៀតហ្នឹងហើយអានោះវាតូទៅខាងនោះបៅក៏មានតយងនេះបាទនោះតយងឃើញអត់ឃើញអត់ហ្នឹងខ្ញុំអត់បានពៅបាទនេសាខ្លាយទៅទឹកភ្លៀងខ្ញុំត្រូវទឹកភ្លៀងអាលាក់ស៊ីបាទឈីក្បាលយើងត្រូវថតបន្តទៀតតែបើថតហ្នឹងហើយយើងទៅងូតទឹកអត់អីទេបាទហើយយើងត្រូវថតបន្តទៀតចឹងយើងឲ្យហ៊ានចូលទេហ្នឹងអើយដូចកូនពៅចឹងសុខភាពហ្នឹងអត់យល់ហ្មងខ្ញុំថប់មកអឺអានេះជីលាក់អំវងណាជីក្អូបជីស្ងោជ្រក់នេះនេះហើយជីស្ងោជ្រក់ហ្នឹងគឺយើងដាំផ្ទាល់ដីដែរបាទនេះនេះនេះគេដាំផ្ទាល់ដីបាទឃើញអត់ហើយនេះដើមមកវាក្អូបហ្នឹងនេះចិត្តហ្នឹងហើយមានបកានេះនេះចាស់ហ្នឹងនេះទុំគេហៅទុំហើយគ្រាប់របស់វាខ្មៅទុយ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 ហ្នឹងហើយអានេះយើងប៉ុណ្ណឹងយើងអាចកាច់យកទៅហាបាននេះយើងហាយើងអាចទុកដាំទុកអីនេះនេះយើងហាយើងអីទៅទៅគ្រាប់វាឡើងពណ៌ខ្មៅហើយហើយយើងព្រីកនៅលើដីហ្នឹងហើយព្រីកនៅពេលល្ងាចនៅពេលល្ងាចព្រោះយើងព្រីកពេលព្រឹកពេលថ្ងៃអញ្ចឹងទៅសម្រាប់ដូចវាពំវាអីទៅអត់បានទេព្រោះគ្រាប់វាទុយទុយហើយស្រាទៀតសម័យវាអាចពំបានអញ្ចឹងវាដោះទៅយើងព្រីកពេលល្ងាចទៅស្រោចទឹកស្រោចអីទៅវាហាប់ល្អបាទហើយដោះកូនទៅបាទនិយាយបាទច្រើនមែនតើអានេះក៏មានគេហៅថាអាចយកទៅជាថ្នាំហើយស្លស្លុកអីស្ងោឆ្ងាញ់អស់គ្នាបាទស្ងោឆ្ងាញ់ឆ្ងាញ់មែនតើជីក្អូបបាទស្ងោក៏បានធ្វើជាជាមួយនឹងពុះគោបាទស្ងោពុះគោអីហ្នឹងយកទៅជីជីគេហៅថាជីផ្សំគ្រឿងហ្នឹងហើយជីមលក់របស់យើងហ្នឹងឆ្ងាញ់មែនតើអ្នកគ្នាបាទហើយអ្វីដែលសំខាន់មួយទៀតគឺថាយើងអូទៅរួចបាទទៅរួចខ្ញុំថតផ្លែខ្ននឲ្យមើលបាទផ្លែខ្ននទៅរួចទៅរួចទៅរួចហើយដុតដុតរាមដុតអីខាងក្រោយគឺកន្លែងនេះអ្នកគ្នាកុំឃើញបន្លាយអញ្ចឹងសក់ត្រីអ្នកគ្នានៅពេលដែលមានភ្លៀងមានអីមកត្រីវាឡើងតាមហ្នឹងអានេះស្រះពូ